ត្រីចិញ្ចឹមបាទត្រីតាំងបាទបងអូនថ្ងៃនេះអត់ផុសមាន់ទេផុសត្រីក្នុងទូខ្ញុំមកដកមកធំជាងបាតដៃខ្ញុំទៀតបាទនេះត្រីប្រភេទត្រីអាមេរិកអានេះដឹងត្រីអីទេអ្នកឃើញ YouTube អាណានៅសហរដ្ឋអាមេរិកគេចិញ្ចឹមបាទខ្ញុំក៏កំងទិញបានមកគូនេះអានេះមួយដែរបាទនេះអានេះពណ៌ចេះបាទបងប្អូននេះមើលកំសាន្តលេងណាបាទនេះអានេះតូចទេ4ឆ្នាំទេអានេះបាទអានេះត្រីខ្មែរយើងបាទមានត្រីអាមេរិកទេអានេះត្រីខ្មែរទេឆ្កែងបាទឆ្ងាញ់ណាស់ដុតបាទបងប្អូនក៏មិនតូចដែរធំដែរតាប៉ិនបាតដៃដែរចិញ្ចឹមតាមវាតូចអានេះតាមពី2ឆ្នាំមកហើយតោនបាទនោះត្រូវតោនបាទបងប្អូនបាទអានេះបាទប្រភេទត្រីដែលគេហៅឈ្មោះអីទេប្រភេទត្រីអាមេរិកបាទឆ្ងាញ់មកមើលទៅបាទអានោះផងដែរបាទត្រីអីទេបាទមែនទួងទេបាទបងប្អូននោះគឺជាប្រភេទត្រីទេបាទសូមឲ្យមើលថតយប់បាទសឹកច្បាស់វាមានរោវាមានប្រុយមានអីធម្មតាបាទខ្លួនដូចត្រីខ្ជិងតិចដូចទួងតិចបាទកន្ទុយមកកន្ទុយវាតិចតិចថេងដែរបាទវាលុយពោះទិញគេដែរបាទមិនស្អីខ្ជិងនោះបាទបងប្អូនមើលខ្ញុំចាក់ឲ្យវានេះមកមកវាមកខាងនេះសួរថតសួរមើលបាទបាទហ្នឹងណាកូនចំណៃវាស៊ីកូនត្រីស៊ីសាច់ស៊ីសាច់មាន់សាច់អីអីសាច់ត្រីសាច់អីយើងហាន់ទុយទុយឲ្យវាស៊ីទៅបាទវាស៊ីនេះត្រីអីបាទបងប្អូនមានដឹងឈ្មោះអត់ប្រាប់ផងបាទអ្នកណាស្គាល់បាទជួយប្រាប់ផងបាទតែនេះត្រីតម្រៃកូនត្រីតម្រៃអានេះត្រីពណ៌ក្រហមឆ្កែងបាទអានេះថៃអាមេរិកបាទស្អាតដល់កចង់ខ្មៅខ្មៅចង់សស្លេកស្លេកស្រេចទៅវាអឺថៃលោហានងាប់ប្រហែលថ្ងៃមុនបាទធំប៉ុណ្ណាណៃមកចានពេញខាតលុយមកកណ្ដោបាទនេះទូខ្ញុំបាទ2ម៉ែត្រជាងត្រីតោនក៏មានដែរបាទត្រីឈូកក៏មានដែរបាទនេះត្រីឈូកបាទធំហ៎ធាត់ពេងហ្មងនេះគាត់មុខដូចឈូកមែនអញ្ចឹងហ៎នេះតាមចង់ស៊ីអាយ៉ាស៊ីចាក់ចំចោលស៊ីចំចោលស៊ីសាហាវអានេះជាមួយដាក់ដៃតែដាក់ដៃឡើងមកមើលហើយចាតែអេថ្ងៃនេះអត់
យប់នេះអត់ផុសមន់ទេផុសត្រីម្ដងបាទសូមជម្រាបសួរសូមជម្រាបលា